This is epic, bitch. Hennessy RTC Club Celebration People Number ពីវត្តនេះមកជួបនៅគុំស្បែករបស់នេះបាទគឺដល់លោកតានីកញ្ញាដូចជាខ្ញុំគឺយូរហើយបាទសូមធ្វើការជម្រាបជូនបាទនៅថ្ងៃទី12បាទខែ12បាទឆ្នាំ2014បាទកម្មវិធី Hennessy RTC បាទឆ្នាំ2014យើងនឹងប្រឡងនៅភាសាសំស្ក្រឹតរបស់ពេជ្របាទចឹងខ្ញុំថាមកពេលរបស់ខ្ញុំគឺយូរទាំងអស់ដែលបានចូលរួមទាំងអស់គ្នាហើយសម្បត្តិចូលរួមបាទលោកអ្នកចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងប្រទេសនេះដែលគាត់ដែលបាទជួយជាមួយនៅ Hennessy ទីនេះជាមួយនឹង Hennessy ជាពិសេសយើងមានជាមួយនឹងការរៀបសបាយដែលទទួលបានជាមួយនឹងសម្បត្តិចូលរួមបាទកម្មវិធី Hennessy RTC បាទឆ្នាំ2014បាទអរគុណចាស់ហើយបន្ថែមពីលើនេះទៅទៀតនោះបាទលោកអ្នកចូលតែចុះឈ្មោះចូលរួមក្នុងកម្មវិធី Hennessy RTC បាទយើងទៅលេខទៅមើលដល់ស្រា Hennessy រួមជាមួយនឹងរីដ៏ស្រស់ស្អាតបាទអាចសាកសួរគាត់បាននៅរបៀបនៅក្នុងការចុះឈ្មោះចូលរួមនៅក្នុងថ្ងៃនោះផ្ទាល់តែម្ដងបើសិនជាលោកអ្នកអាចបានចុះឈ្មោះចូលថ្ងៃនេះទេបាទថ្ងៃក្រោយបាទអាចចុះឈ្មោះចូលរួមដល់ខ្លួនឯងបានផងដែរបាទជួបជាមួយនឹងវត្តមានរបស់កញ្ញាទេពបុព្រឹកបាទឥឡូវនេះមកជួបជាមួយនឹងកញ្ញាទេពបុព្រឹកបាទហូ Hennessy ឡងយើងមួយមក We need a cage in the EDM stage. Hi. Thank you for coming to Moi Hennessy Cambodia Club Series at Jet Studio. Great show. ចាគាត់ចង់និយាយថាអរគុណចំពោះបុព្វក្នុងការដែលមកចូលរួមជាមួយនឹងកម្មវិធីរបស់ក្រុមហ៊ុន Moi Hennessy កម្ពុជាចាអរគុណសម្រាប់ការសម្ដែងបានល្អការជម្រាបចាអរគុណចំពោះនាងខ្ញុំថ្ងៃនេះមានអារម្មណ៍រំភើបក៏ដូចជាសប្បាយរីករាយជាខ្លាំងដែលបានចូលរួមនៅក្នុងកម្មវិធី Hennessy ចា Hennessy Active Free ចាឆ្នាំ2014នៅក្នុង Club Jet Studio ចា Thank you Hennessy. Thank you អរគុណនៅ Hennessy ដែលបានអញ្ជើញរូបខ្ញុំចូលរួមនៅក្នុងកម្មវិធីនេះនាងខ្ញុំពិតជាមានអារម្មណ៍រំភើបសប្បាយរីករាយមែនទែន And our company Hot Shoes is celebrating 28 years old anniversary. Do you have anything to say about that? ចាខាងពួកក្រុមហ៊ុននេះខ្ញុំគឺខាងក្រុមហ៊ុនHot Shoes ហើយឆ្នាំនេះគឺយើងគម្រប់អាយុ28ឆ្នាំក្នុងវិស័យ event ចា Happy anniversary 28 Hot Shoes. You guys are awesome. Thank you. See you all soon. I cannot wait.